ក្រោយចាំដល់ហ្នឹងស្អីមានតែប្រមាណអ្នកហ្នឹងអានេះបើយើងនិយាយប្រទេសចិនហ្នឹងបងអានេះក្រឡើងរោបាយស៊ីម៉ាងរត់ចេញពីស្រុកប្រទេសអូស្ត្រាលីហ្នឹងសុយដែរប៉ុន្តែមិនដឹងក្របងអានេះជាជំនឿជំនឿហ្នឹងគឺមិនមែនជំនឿជឿទៅលើបញ្ញាត្រាស់ដឹងរបស់លោកមហាទស្សនៈវិទូដោយប្រពុតអត់ទេគាត់ជឿតតតែបើពុទ្ធសាសនា ជាតិមហាទស្សនៈវិទូជឿបញ្ញាត្រាស់ដឹងរបស់ពុទ្ធពុទ្ធដឹងទៅប្រាប់ទៀតណាហងសុយរបស់ចិនគេថាគេទៅរោដីណាដែលវាមានជីជាតិល្អជាតិល្អទៅគេយកខ្មោចម៉ែខ្មោចឲ្យទៅកប់ទៅគេថាវាផ្ដល់សេចក្តីល្អឲ្យគេរោស៊ីចម្រើនលូតលាស់ តែពុទ្ធសាសនាអត់មានតេតតងអីហ្នឹងណាវាមានតេតតងអត់មានតេតតងនឹងមានដតីក្រៅខ្លួនតេតតងទៅនឹងខ្លួនយើងណាពុទ្ធសាសនានិយាយពីកតញ្ញូណាកតញ្ញូកូនដែលដឹងគុណម៉ែឪគោរពបដិបត្តិម៉ែឪដោយល្អថែរក្សាលោកឲ្យលោកល្អសប្បាយចិត្តរីករាយក្នុងយើងទំនុកម្រុំកើតនៅក្នុងពេលដែលកើតចាស់ជរាអានេះគេធ្វើកតញ្ញូ ធ្វើកតញ្ញូនេះនៅក្នុងត្រៃកោធ្វើអ្វីសច្ចៈកតញ្ញូខន្តីណានេះធ្វើអ្វីនេះជាធ្វើមានសម្រាប់ពោធិសត្វលោកអ្នកត្រាស់ប្រាថ្នាត្រាស់ដឹងហ្នឹងមានធ្វើអ្វីជាកំពូលបងសាងបារមីដល់ពេលនេះតើមានធ្វើអ្វីហ្នឹងឲ្យសម្រាប់យើងជាមនុស្សសាមញ្ញធម្មតាមានតែកតញ្ញូ ហើយនឹងខន្តីសច្ចៈនឹងវាខ្វះយើងណាធ្វើការឲ្យវាមិនសូវប្រកបបានមានសេចក្តីអត់ធន់ក្នុងកិច្ចការងារដែលយើងធ្វើអីហ្នឹងបានធ្វើកតញ្ញូនេះជាហុងស៊ុយកើតពីចិត្តរបស់យើងមិនកើតពីដីកប់ខោចនឹងកើតពីដីចិត្តរបស់យើងដែលយើងរសាថ្នាក់ថ្នមលោកឪពុកនេះមិនអាយហ្នឹងដោយធ្វើកតញ្ញូ នោះថាធ្វើកតញ្ញូនេះមានតែជាមានអំណាចប្រកែកជាងកន្សែងយានមុនអាគុំវាថាទៀតណាជួយថែរក្សាបុគ្គលដែលមានធ្វើកតញ្ញូនឹងក្នុងជីវិតរស់នៅជាមនុស្សនេះឲ្យបានសុខសួស្តីបុគ្គលនឹងធ្វើអីក៏ត្រូវដែរធ្វើស្រែធ្វើជាការជំនួយជួយប្រែមន្ត្រីរាជការឲ្យធ្វើកតញ្ញូជួយត្រួតត្រងមិនឲ្យជាចោលទេ ធ្វើស្រែក៏កើតស្រូវទៅធ្វើជាការក៏កើតទៅបានផលអត់នោះសំដែងចេះធ្វើអានឹងហៅបើធៀបមិនចេះណាហុកស្អីហ្នឹងហុកស្អីគឺយើងធ្វើខ្លួនយើងកើតពីចិត្តយើងទេមិនកើតពីណាទេវាខុសគ្នាអញ្ចឹងបងតែមានធ្វើកតញ្ញូនេះសំបីជីវិតរស់នៅទេវតាក៏ថែរក្សាដែរព្រោះទេវតាឃើញមនុស្សមានធ្វើកតញ្ញូ ដែលនៅសៀមទេឃើញពូពៀលសាមានអីឈ្មោះមានចាំបម្រើទេភូមិទេវតាឃើញណាយទាំងជាអត់ឲ្យមកចំយើងទេបងហើយដើរជាឆ្ងាយវិញទៅនេះលោកសំដែងគុណណាបើវាស្ដាប់ពធនឹងខ្លាំងអាយ៉ាងបានវាយល់វិបញ្ហាហ្នឹងបងអញ្ចឹងបានថាដូចជាដែលមកគល់សោតនឹងកាញ់ចាំមានដាវីតាជាមកគល់ដល់ដំហើយថាដែលបារាភោសោតចាំមកណាប្រាប់ថាជាជុំឲ្យស្ដាប់ อย่าได้สนับสนุนบ่งสนับสนับสนับเธอในการมันจะเมตตาวิดาชาติเรียนนั่งวิธีของเราเทียนในจำสนับเธอนั่งท้อแพ้ทำไมได้ขนาดเนี่ยพาได้ขนาดสนับเราไม่ได้หมดจังได้ไปเจ๊สนับอันนั้นให้ไปเจ๊สนับใส่สังคมเธอเมื่อตัวจะมีมายางได้แล้วเธอมันนึกมวยเสียองค์คณะมันนึกมวยเสียโอ้ยนี่ยัยพี่ห้องเสียทำไมเลยเธอเทศนาทำไมเลยเธอนะ ถ้าเช็ดกีตาร์โรดได้เดี๋ยวเมียนชี้เชียดละอ้อมาพูดละอ้อยกไม่เอาตัวก็ช่วยไอ้คนชาวนังเราสีบางการเมียนเขาอันนั้นจำเนื้อต่อเนี่ยเป้าจำเนื้อป้าจำเนื้อนั่งเมนโลกเนี่ยตรัสดังโลกสัมได้เนี่ยมนุษย์สามัญธรรมดาโดยที่เนี่ยเต้นนั่นแหละบ่พุทธศาสนาคือบ่พุทธโลกเนี่ยตรัสดังป่ะสมกันนาตัวโซ่ใจโจ ขมายยังได้น้องในเจตโยเจตได้ดับปิงวอดเขาถึงกันนั่นก็ยังไม่เหลือให้ได้ก่อนอันนั้นวิเชียอันนั้นวิเชียจำเนื้อมวยเตี๋ยได้ตั้งแต่วัดพุทธศาสนาเมนจะกลายดักแจดได้กลายสลารีนได้ก็น่ะก็น่าโยนนักขึ้นแต่ยังมาสักกันนะกลายสลารีนได้ป่ะปัญหาจำเนื้อ
nhôm mơ pi bò nàn mò nòng cô quật nòng sợ đây ấy đem miên chết đây đem miên chết đây pi bay cái này pi bò nàn bò sáng ngày vừa tôi gì chìm nửa bị bạc bi gì tôi bò có tôi thuê nòng quật chết là non con đi thay cho nó từ quật từ số đạn từ nó lên cái rồi à na rồi luộc đây luộc thì cho bơ bơ đằng mai đằng ai cho nó bỏ chậu nó bỏ đây ngõ bỏ đây giờ mang cái ra ở đây nói từ bữa thay từ quật rồi na chồng được xin được quật ná của bạn để ở đây đi con cái nào phải mình tự đi, vì tự nâng từ hồ cái lại là nơi ngay chỉ biết được cái nào mình nói tới đạo vật đi là thấy tục đi vật nó ngồi thứ sĩ nào xem.